ជំរាបសួរចា៎អ្នកខ្ញុំឈ្មោះខិតសុខុនជាគ្រូបង្រៀនមុខវិជ្ជាភាសាខ្មែរថ្នាក់ទី5នៃសាលាអន្តរជាតិស្មាតគីតចា៎សួស្តីកូនៗទាំងអស់គ្នាកូនសុខសប្បាយជាទេចា៎អញ្ចឹងចូលកូនកំភ្លេចរៀងដៃនឹងសាប៊ូអកលឬក៏ជែលចា៎អញ្ចឹងម៉ោងថ្ងៃមុនចា៎អ្នកគ្រូបានដាក់កិច្ចការឲ្យកូនធ្វើអញ្ចឹងកូនបានធ្វើគ្រប់គ្នាហើយឬនៅកូន ចាកូនធ្វើបានរួចរាល់ហើយអញ្ចឹងឥឡូវយកកូនយកកិច្ចការរបស់កូនមកផ្ទៀងផ្ទាត់ចម្លើយចារួមគ្នាជាមួយអ្នកគ្រូនៅថ្ងៃនេះចាអញ្ចឹងមុននឹងផ្ទៀងផ្ទាត់ចម្លើយជួយកូនអានចាកិច្ចការសិនចាសិលឹកកិច្ចការលំហាត់ចាកិច្ចការផ្ទះចំណុចទី1ចូលពន្យល់ពាក្យចាមន្តីពេទ្យមានឋានៈពាក្យជីវ័យមានន័យដូចម្តេចអាចមានឋានៈពាក្យជីវ័យមានន័យដូចម្តេច វិជ្ជាបណ្ឌិតមានឋានៈពាក្យជីវ័យមានន័យដូចម្តេចតុតមានឋានៈពាក្យជីវ័យមានន័យដូចម្តេចចាចំណុចទី2ចូលរោគពាក្យផ្ទុយធ្ងន់ផ្ទុយនឹងពាក្យអ្វីភ្លឺផ្ទុយនឹងពាក្យអ្វីឈឺផ្ទុយនឹងពាក្យអ្វីតិចផ្ទុយនឹងពាក្យអ្វីចំណុចទី3ចូលរោគនៃដូចនឹងពាក្យខូចចាចំណុចទី4ចូលរោគសូដូចនឹងពាក្យអ្នកចាដូចនេះអ្នកគ្រូមានផ្ទាំងចម្លើយ ចាឥឡូវចូលកូនទៀងទាត់ហើយកូនអានជាមួយអ្នកគ្រូចាទី1ពន្យល់ពាក្យចាមន្តីពេទ្យចាមានឋានៈពាក្យជានាមមានន័យថាកន្លែងសម្រាប់ពាក្យបាលអ្នកជំងឺទូទៅចាអាចមានឋានៈពាក្យជានាមអាហារចាស់ចាអាហារចាស់ដែលបន្តចេញមកតាមទ្វារធំចាមានន័យថាលាមក ចាវិចិត្រជាបណ្ឌិតមានឋានៈពាក្យជានាមមានន័យថាអ្នកមានចំណេះវិជ្ជាខ្ពង់ខ្ពស់ចាខាងវិជ្ជាសាស្ត្រចាតឹកឋានៈពាក្យជាគុណនាមចាមានន័យថាដែលជារបស់ទេវតាចាដែលតាកតងទៅនឹងពួកទេវតាចាដែលមាននៅក្នុងទេវលោកចាទី2ពាក្យផ្ទុយធ្ងន់ផ្ទុយនឹងស្រាល ភ្លឺផ្ទុយនឹងងងឹតឈឺផ្ទុយនឹងជាតិផ្ទុយនឹងច្រើនចាចំណុចទី3នៃដូចនឹងពាក្យខូចចានៃដូចមានន័យថានៃដូចគ្នាប៉ុន្តែសំណេរវាខុសគ្នាពាក្យខូចចានៃដូចរបស់វាគឺពាក្យថាបាត់បង់ចាវិនាខ្ទេចខ្ទេចទីចាសាបសូនចាឬក៏បែកបាក់ចាអញ្ចឹង ចំណុចទី3ចៅហើយក៏មិនតទៅចំណុចទី4ចាចំណុចទី4សូដូចនឹងពាក្យអ្នកចាអ្នកចាថ្នាក់ពាក្យជាសព្វនាមចាសព្វនាមនេះគឺសព្វនាមបរិស័ទចាគឺពាក្យប្រើជំនួសឈ្មោះបុគ្គលដែលត្រូវនិយាយទៅរកក្នុងទីចំពោះមុខចាគឺជំនួសឲ្យពាក្យបុគ្គលឬក៏ជនឬក៏មនុស្សចា ពាក្យអ្នកឋានៈពាក្យជាគុណនាមគឺជាពាក្យដែលប្រើសម្រាប់ដាក់នៅខាងស្ដាំគុណនាមរាប់ចាគុណនាមរាប់គុណរៀងរួចហើយវាជាគុណនាមរាប់ចាគឺរាប់ចំនួន1 2 3 4រហូតដល់រាប់ហ្នឹងអស់ចាគឺដាក់3ឲ្យដឹងចំនួនមនុស្សចាឧទាហរណ៍ប្រុសមួយនាក់ស្រី2នាក់ចាឬក៏ប៉ាចានៅក្នុងផ្ទះនេះមានមនុស្សប្រមាណនាក់ ចាដើម្បីឲ្យច្បាស់នៅសូត្រដូចកូនអានពាក្យសូត្រដូចម្ដងទៀតចាសូត្រដូចនឹងពាក្យអ្នកអ្នកឋានៈពាក្យជាសព្វនាមបរិស័ទមានន័យថាពាក្យប្រើជំនួសឈ្មោះបុគ្គលដែលត្រូវនិយាយទៅរកក្នុងទីចំពោះមុខចាជំនួសពាក្យបុគ្គលជនឬក៏មនុស្សឧទាហរណ៍អ្នករាជការអ្នកធ្វើការឬក៏អ្នកស្រែ
Chà, con ai đặt nẹ tí krong. Chà, nẹ xa. Chà, con ai đặt bàn. Cái vì nàng áo tài miền nẹ là vì mục. Chà, nẹ. Hạ bị cho con liếm. Đại chi bia. Chà, xâm rạp rạp đạc kháng sát đám con liếm. Chà, rộp đạp bay ạch đấng chùm nốn mà nụ. Chà, ưu tiêu hó, bro mùi nẹ. Sợi bì nẹ. Chà, địch nè bì dục xùm nụ. Chà, rư cơ lập bạc xùm nụ. Ta khăn ông tiền ní, miền mà nụ, còn mà nẹ. Chà, địch nè khánh thà ca tiên tuật kịch cá. Rồi bà con, nâng kịch cá rồi bà nẹ cử. Chà, cứ bàn rùi rùi hai. Hai con, complex. Bằng pinh, bằng thêm nơi chùm nịch nà. Đại con, khoa khát. Chà, hai cơ nẹ cử xùm đạp chá. Chô con. Chà, complex. An mê riêng nơi tùm po mười rồi sai môi bằng tò tiết. Cứ đậm bấy chlai nơi xùm núa nơi máu tì bí bắn bằng tò. Chà, địch nè nè kru chuôn po con. Xô mê con miên sô kập hiệu lò cổ rục nế. Hai công plích à nà mây bây bọc cá. Chà, cứ hộp sát. Chà, phật sát. Chà, hai nâng rùa nữ sát. Chà, địch nè nè kru xôm ổ con hai xôm chùm riêng lìa.